បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញពីការធ្វើវីដេអូទម្រង់ជាបទបង្ហាញទីតាំងសាងសង់របស់យើងឬក៏ជាវីដេអូដើមក្បាល connect ជាមួយនឹងកម្មវិធី animation ឬក៏កម្មវិធី beam 4D អញ្ចឹងដើម្បីពេលយើងចេញមកវាអាចសូរទីតាំងនៃសាងសង់របស់យើងអូខេអញ្ចឹងអ្នកនរគ្នានេះគឺយើងប្រើប្រាស់កម្មវិធី Google Earth Pro តែកម្មវិធីហ្នឹងអ្នកអាច search នៅក្នុងអ៊ីនធឺណិត download មកនេះ free នេះជា Google Earth Pro អញ្ចឹងដូចជាអត់មានអីពិបាកក្នុងការ download អីទេខ្ញុំចូលមករបៀបនៃការ record វាជាវីដេអូប៉ុន្តែមុនដល់ហ្នឹងខ្ញុំ search ឧទាហរណ៍ថាយើងមានទីតាំងមួយនៅភ្នំពេញអញ្ចឹងចុះភ្នំពេញ Cambodia ខ្ញុំចង់កំណត់ location ទីតាំងសាងសង់របស់យើងនេះអញ្ចឹងយើងចង់ឲ្យវា intro នៅលើទីតាំងរបស់យើងហើយយើងអាចអូខេយើងអាចឲ្យវា zoom ទៅដល់ចំណុចដែលយើងចង់បានតែម្ដងអញ្ចឹងខ្ញុំ zoom ឲ្យធំណាហើយខ្ញុំឧទាហរណ៍ទីតាំងដីកន្លែងណានេះទីតាំងដីអគារថៃបណ្ដុងមួយជួរនេះចុះអញ្ចឹងយើងចង់បានឲ្យវា show មកទីតាំងនេះដើម្បីបង្ហាញពីទីតាំងសាងសង់របស់យើងនៅក្នុងហ្នឹងវាមានជាមុខងារយើងអាច create ជាតម្រងជា point ជាយើងអាច add ជា mark សម្រាប់ show វាឬក៏យើងអាច add ជាផ្ទៃឬក៏យើងអាច add ជានេះគេហៅជាមុខងារ add path របស់វាទេអញ្ចឹងខ្ញុំសូមយកជាផ្ទៃ add polygon អញ្ចឹង add polygon ឧទាហរណ៍ថាយើង zoom នៅសាងសង់កន្លែងនេះមួយកន្លែងនេះមួយកន្លែងនេះមួយអញ្ចឹងអូខេអញ្ចឹងគឺទីតាំងសាងសង់របស់យើងនៅក្នុងនេះហើយហ្នឹងខ្ញុំដាក់ជាអូខេខ្ញុំ save កន្លែងខ្ញុំដាក់ជា project location បាទទីតាំងសាងសង់របស់យើងនៅក្នុងនេះអ្នកនរអាច add ជា description ណាតែខ្ញុំនេះគឺជា style color ហ្នឹងដូចជាពណ៌ខ្ញុំអាចចុចចេះអូខេមើលនេះ style color ពណ៌ជុំវិញខ្ញុំអាច property សាថ្មីនេះអញ្ចឹងពណ៌ជុំវិញនេះយើងអាចយក style ហ្នឹងអត់សូវនេះទេពណ៌ក្រហមចុះហើយនេះគឺកម្រាស់របស់វាឲ្យវាសូររៀងក្រាស់តិចមកអូខេ view tip shoot measure height ហើយនេះដូចជាផ្ទៃរបស់វាស្ទៃរបស់វាយើងឲ្យ transparent វាដើម្បីអាចមើលចេះអាចមើលឃើញទីតាំងនៅក្នុងនេះបានអូខេឲ្យប៉ុណ្នេះមកអញ្ចឹងនេះទីតាំងសាងសង់របស់យើងអញ្ចឹងនៅពេលដែលយើងនេះហើយវានៅក្នុង place នេះនៅក្នុង place ហ្នឹងពេលយើងសូទីតាំងសាងសង់នេះយើងអាចសូជា border ហ្នឹងវាមានផ្ទៃ border វាអាចមានជា picture មានជា place គឺយើងសូសម្គាល់ទីតាំងសាងសង់ជំវិញនេះហើយជា road ហ្នឹងគឺផ្លូវនេះយើងអាច show អត់ជា road បើយើងអត់ចង់ show ទេអានេះ road វា scroll យើងតែអានេះគឺតម្រង់ជា Google មកហើយ 3D building ហើយ 3D building អូខេ 3D building មានអាកាសធាតុជាមួយនឹង gallery ប៉ុន្តែខ្ញុំមិនបាច់ទេអញ្ចឹងនៅពេលដែលយើង record យើងធ្វើម៉េចអ្នកឲ្យ zoom ឲ្យតូចតិចមក zoom ទៅវាទៅជាមូលទេអញ្ចឹងយើងមិនដឹងថាក្នុងនេះមិនដឹងយើងវល់ទេមិនដឹងថាទីតាំងយើងនៅណាទេបាទខ្ញុំសូមបិទនេះចុះអញ្ចឹងបើយើងចុចលើ project location របស់យើងហ្នឹងវានឹង run រត់មកដល់កន្លែងនេះយើងចង់បានហ្នឹងវា zoom អញ្ចឹងអូខេតើនេះអញ្ចឹងឥឡូវយើងចាប់ផ្ដើម zoom វាតូចវិញដើម្បីយើងធ្វើការ record វាទៅជាវីដេអូដាក់នៅក្នុងក្បាល intro animation អញ្ចឹងអ្នកនរគ្នាបវល់វាឲ្យរៀងនេះទៅឲ្យវាត្រឡប់ទៅលិនតិចដើម្បីវា zoom ទៅស្អាតនៅក្នុងនេះមានមុខងារកន្លែងនេះមួយគេហៅជាមុខងារ record tour អញ្ចឹងយើងចុចលើហ្នឹងមកវានឹង show option នេះមួយសម្រាប់ record អញ្ចឹងដើម្បី record អ្នកនេះចុចលើនេះចុចលើ record នេះហើយយើងចុចលើនេះទៅវាថតអផ្ទៃដែលយើងចង់បាននេះចុចលើ record នេះមកចុចលើ record នេះចុចលើ double click លើនេះមកអញ្ចឹងវាចាប់ផ្ដើមដើរនិយាយរួមមក intro នៃក្បាលវីដេអូហ្នឹងយើងខ្ញុំចង់បានវាវែងអីចង់បានប៉ុណ្ណឹងមក
ហើយយើងអាច zoom វាចឹងទៀតមកអូខេ zoom វាទៀតមកអូខេអញ្ចឹងប៉ុណ្នេះតោះមកខ្ញុំចុច stop វាមកអញ្ចឹងអ្នកនេះអាច play មើលវា play យើងមើលអូខេបាទ play វាមកអញ្ចឹង zoom វាធំចឹងអូខេតោះមកអានេះដោយសារខ្ញុំ zoom ថែមវាអត់សូវវាយើងអស់វាអត់សូវត្រូវរឿងប៉ុន្តែយើងចុចលើ share នេះមក share ខ្ញុំដាក់ test video នេះខ្ញុំគាត់ធ្វើ test វាទេ share ឈ្មោះវាអញ្ចឹងពេលយើង share ឈ្មោះវាហើយនេះនៅខាងកន្លែងនេះ video នេះយើង select លើនេះមកយើងមាន tool វាតែមិនយើងធ្វើឲ្យចេញចេះហ្នឹងចានេះយើងត្រូវខ្វែងនេះចោលខ្វែងអាមុខ record នេះចោលមកអញ្ចឹងនៅវីដេអូនេះយើងចុចលើវាសារថ្មីអញ្ចឹងវាយើងខ្វែងវាចោលទៅវាមានមុខងារមួយគេហៅជាមុខវា movie marker ចុចនៅកន្លែង book tool យើងបិទនេះចោលយើងចុចលើវីដេអូចុចលើ tool នេះអញ្ចឹងយើងមានមុខងារ movie marker ចុចលើនេះមកតទៅទៀតវីដេអូរបស់យើងអាចរើសចម្រងជា 4K វីដេអូហើយខ្ញុំយក1080ឬក៏ Ultra បានទេអានេះកម្រិត frame វាអញ្ចឹងខ្ញុំយកបើយើងយកនេះខ្លាំងពេកវារ៉ានយូរចុច browser ទៅអញ្ចឹងខ្ញុំដាក់នៅក្នុង desktop ខ្ញុំដាក់ test អូខេអានេះបើយើងយក 4K ក៏បានដែររ៉ានយូរខ្ញុំចុច save វាមកចុច create movie ទៅវា convert អញ្ចឹងពេល convert ចាប់បើកឲ្យអ្នកនរគ្នាមើលហ្នឹងក្នុងអំឡុងពេលដែលយើង convert ក៏វា run review ឲ្យយើងដែរអញ្ចឹងដូចអា cursor ផ្ទៃមួយចំនួនហ្នឹងវាដកឲ្យយើងស្អាតហ្នឹងអានេះខ្ញុំនេះបានហើយខ្ញុំចង់ដឹងថាតើគុណភាពវីដេអូវាប៉ុន្មានចឹងវាអាចយូរតិចដោយសារនេះវីដេអូវាធំនេះច្បាស់ល្អទេអ្នកនេះហេវ៉ាវ zoom មកអូខេបាទចានេះយើងអាចយកទៅកាត់តជាមួយនឹងកម្មវិធីដាក់ Premiere Pro Sony Vegas ឬក៏កម្មវិធីកាត់តវីដេអូអីទៀតបាទអរគុណអ្នកនរនេះជួបគ្នានៅវីដេអូក្រោយ